កពតមួយនេះបើសិនខ្ញុំប្រាប់ថាតម្លៃចាប់ពីត្រឹមតែ35ដុល្លារក្នុងមួយយប់បងប្អូនប្រកាសជាមិនជឿទេមិនអត់ហើយតែដែលមានបរិយាកាសស្ងប់ស្ងាត់មានអាងហែលទឹកដែលហ៊ុំព័ទ្ធទៅដោយធម្មជាតិពណ៌បៃតងហើយមើលឃើញទេសភាពភ្នំបូកគោដ៏ស្រស់ស្អាតបែបនេះហើយមានតម្លៃសមរម្យខ្លាំងមិនងាយរកទេបងប្អូនអត់និយាយលេងទេនេះជាការពិតបើសិនជាបងប្អូនមានគម្រោងមកលេងខេត្តកំពតចុច save វីដេអូនេះទុកឲ្យហើយទៅដោយបន្ទប់មួយនេះមានឈ្មោះថា Family VIP Suite ដែលនៅក្នុងនឹងមានជម្រើសគ្រែ2និងគ្រែ3ដែលបន្ទប់មេគ្រួសារគឺខណ្ឌចែកដាច់ដោយឡែកសម្រាប់គ្រែ2ហ្នឹងគឺមាន bathtub នៅក្នុងបន្ទប់គេងនឹងតែម្ដងមិនត្រឹមតែប៉ុណ្ណឹងទេនៅខាងក្នុងហ្នឹងក៏មានសាឡុងមានទូរទស្សន៍និងមានវេរ៉ង់ដាដែលអាចមើលឃើញទេសភាពជុំវិញទៀតផងកន្លែងរបស់គាត់ហ្នឹងមានសេវាកម្មល្អហើយមិនមែនមានត្រឹមតែភ្ញៀវខ្មែរដែលគាត់មកស្នាក់នៅទេភ្ញៀវបរទេសក៏គាត់មកសម្រាប់ស្នាក់នៅនឹងដែរដោយសារតែការ decor របស់គាត់ហ្នឹងជាលក្ខណៈ vibe ដូចបារាំងចឹងបងប្អូនសម្រាប់បន្ទប់ប្រភេទ deluxe វិញគឺស័ក្តិសមសម្រាប់បងបងដែលគាត់មកជាលក្ខណៈ couple ជាមិត្តភ័ក្តិដៃគូពីរពីរនាក់ឬក៏ក្រុមការងារអីហ្នឹងអាចជ្រើសរើសយកប្រភេទបន្ទប់គ្រែមួយឬក៏គ្រែពីរបានសម្រាប់បន្ទប់នីមួយៗរបស់គាត់គឺអនាម័យល្អមិនថាបន្ទប់ទឹកបន្ទប់គេងឬទីធ្លាជុំវិញតែនោះទេគឺស្អាតអនាម័យគ្រប់ប្លង់ហើយក្នុងបន្ទប់នីមួយៗមានសម្ភារៈគ្រប់មុខឲ្យយើងប្រើបានហ្មងមានទាំងកាហ្វេតែកំប៉ុងទឹកក្តៅទូទឹកកកអីហ្នឹងបានមួយអែមហើយបើសិនជាចង់មើលឃើញទេសភាពកាន់តែស្អាតបងបងអាចជ្រើសរើសយកបន្ទប់គេងនៅជាន់លើព្រោះអាចមើលឃើញធម្មជាតិពណ៌បៃតងដ៏ស្រស់ស្អាតបំរុងតែម្ដងហើយសម្រាប់បងប្អូនដែលគាត់ចូលចិត្តគេងត្រាំទឹកអាចជ្រើសរើសយកប្រភេទបន្ទប់ Deluxe Premium នេះបានមាន bathtub នៅខាងក្នុងហ្នឹងហើយមកពីដើរលេងហត់អស់កម្លាំងអីអាចចូលត្រាំទឹកគេងនៅក្នុងហ្នឹងបានដឹងតែទទួលបានអារម្មណ៍ធូរស្រាលសប្បាយចិត្តភ្លាមភ្លាមតែម្ដងអូមួយទៀតបងបងនៅជាន់ខាងលើក៏មានជាកន្លែងទលាយសម្រាប់ឲ្យយើងទទួលទានអាហារពេលល្ងាចបានដែរញ៉ាំអីបដើមើលទេសភាពបដើបរិយាកាសបែបហ្នឹងពិតជាពិសេសមិនងាយរកបានទេបងប្អូនបញ្ជាក់តម្លៃអាចប្រែប្រួលទៅតាមថ្ងៃបុណ្យទានអញ្ចឹងបើសិនជាបងប្អូនមានគម្រោងមកលេងខេត្តកំពតអាចទំនាក់ទំនងមកសាកសួរព័ត៌មានពីខាងគាត់បានអញ្ចឹងវីដេអូកន្លែងគេងរបស់យើងមានតែប៉ុណ្ណឹងទេអរគុណ bye bye បងបង។